ในขนมวิดีโอนี้ខ្ញុំនឹងបង្ហាញអំពីហេតុផល4យ៉ាងទោះស្រឡាញ់គ្នាខ្លាំងយ៉ាងណាក៏ដោយចុះល្អកុំបង្ហោះលើ Facebook គូស្នេហ៍គ្រប់រូបគួរតែគិតឲ្យបានច្បាស់សិនមុននឹងធ្វើការបង្ហោះរូបដៃគូបែបផ្អែមល្ហែមចូលក្នុងបណ្ដាញសង្គមដូចជា Facebook Instagram ជាដើមហេតុផល4យ៉ាងដែលគូស្នេហ៍គួរកុំបង្ហោះ 1. ប៉ះពាល់អារម្មណ៍ដៃគូពេលខ្លះគូស្នេហ៍អ្នកមិនហ៊ានបដិសេធទេប៉ុន្តែគាត់អាចនឹងមិនទាន់ចង់បង្ហាញឲ្យមនុស្សស្គាល់គ្នាបានដឹងគាត់ចង់ធ្វើឲ្យគេគ្រប់គ្នាភ្ញាក់ផ្អើលឬគាត់មានបញ្ហាផ្ទាល់ខ្លួនក៏ថាបានដែរ 2. ហត់នឹងឆ្លើយសំណួរពេលបង្ហោះរូបជាមួយគូស្នេហ៍ធ្វើឲ្យមិត្តភ័ក្តិទាំងអស់បានដឹងពីស្នេហារបស់អ្នកពេលជួបគ្នាគឺប្រកាសជាជៀសមិនផុតនឹងសំណួរទាក់ទងនឹងដៃគូស្នេហាអ្នកជាមិនខានស្ងាត់ទី 3 ខ្មាស់គេពេលបែកគ្នារឿងបែកគ្នាគ្មាននរណាម្នាក់ចង់ទេហើយក៏គ្មានអ្នកណាអាចដឹងមុនបានដែរដូច្នេះគួរតែស្រឡាញ់គ្នាស្ងាត់ស្ងាត់បើមានបែកគ្នាក៏មិនសូវមានអ្នកដឹងច្រើនដែរអូខេទី 4 មានអ្នកចាក់រុកមិនដឹងមានអ្នកណាស្រឡាញ់អ្នកណាស្អប់យើងខ្លះទេព្រោះខ្លាចថ្ងៃណាមួយពួកគេនឹងចាក់រុកអ្នកទាំងពីរឲ្យបែកគ្នាក៏ថាបានចុះសម្រាប់បងប្អូនវិញតើបងប្អូនយល់ស្របនឹងហេតុផលទាំង4យ៉ាងនេះដែរទេហើយតើបងប្អូនគិតយ៉ាងណាដែរជួយខមមិននៅខាងក្រោមដើម្បីខ្ញុំបានដឹងផងបើបងប្អូនចូលចិត្តវីដេអូនេះសូមចុច like ហើយបើសិនបើបងប្អូនជាអ្នកថ្មីចុច subscribe រួចដាក់សញ្ញាកណ្ដឹងផងអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូលើក្រោយ